ទៅមនុងក្បន់នៅក្នុងលោកាឬហើយចង់សួរថាបេះដូងសាងពីអ្វីស្គាល់អាក្រអងល្អខ្លះទេធ្វើឲ្យគេទឹកភ្នែករាល់ថ្ងៃជីវិតមនុស្សសែនខ្លីហើយអ្វីធ្វើបាបគ្នាបើសិនអ្នកជាមនុស្សស្មោះទើបដឹងថាវាឈឺចំប៉ុណ្ណាស្គាល់គ្រប់រសជាតិស្នេហារួននៅសែនក្រំក្រៀមអ្នកអាចយកឈ្នះមនុស្សស្មោះតែមិនអាចយកឈ្នះវេលាបន្តសាងកម្ពីដល់ពេលណាអោមនុស្សក្បត់អើយអ្នកមានក្តីសុខណាស់មែនទេស្គាល់អ្វីជាស្នេហ៍ពិតទេរៀងរាល់ថ្ងៃតើធ្វើបែបនេះចុងក្រោយមានន័យអ្វីកុហកបំភ្លៃបំពេញគ្មានក្តីមេត្តាអោមនុស្សក្បត់អើយអានិតដល់មនុស្សស្មងខ្លះផងគួរឈប់បំផ្លាញបេះដូងឲ្យព្រះឆាយរន់ដំហាមដងហើយមនុស្សក្បែរកាយារួមគ្មានអ្នកណាកិច្ចផុនបានឡើយជូនទៅមនុស្សក្បត់នៅក្នុងលោកាឬហើយចង់សួរថាបេះដូងសាងពីអ្វីស្គាល់អាក្រអងល្អខ្លះទេធ្វើឲ្យគេទឹកភ្នែករាល់ថ្ងៃជីវិតមនុស្សសែនខ្លីហើយនៅវ័យធ្វើបាបគ្នាសិនអ្នកជាមនុស្សស្មោះទើបដឹងថាវាឈឺចំប៉ុណ្ណាស្គាល់គ្រប់រសជាតិស្នេហារួននៅសែនក្រំក្រៀមអ្នកអាចយកឈ្នះមនុស្សស្មោះតែមិនអាចយកឈ្នះវេលាតើបន្តសាងកម្ពីដល់ពេលណាអោមនុស្សក្បត់អើយបំភ្លៃបំពេញគ្មានក្តីមេត្តាអោមនុស្សក្បត់អើយអានិតដល់មនុស្សស្មងខ្លះផងគួរឈប់បំផ្លាញបេះដូងឲ្យព
ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់ Computer សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច